នៅក្នុងថ្ងៃធម្មតាដែលខ្ញុំកំពុងតែមើលថែតាណារបស់ខ្ញុំដូចសពមួយដងក៏សពតែមាន player ថ្មីម្នាក់ឈ្មោះនាងបានជន់ជាមួយនឹង server ខ្ញុំហើយគាត់ម្នាក់នេះហើយដែលបានធ្វើឲ្យជីវិតរបស់ខ្ញុំផ្លាស់ប្ដូរនៅពេលដែលគាត់ចូលមកដល់ភ្លាមហ្នឹងគឺគាត់បានដើរចុះឡើងនៅក្នុងចកាគាត់ធ្វើឲ្យខ្ញុំនឹកឃើញដល់នៅពេលដែលខ្ញុំចូលលេងដំបូងតែកាលហ្នឹងគឺខ្ញុំពិបាកខ្លាំងមែនទែនមានក្រតតែពេលបេដាមសម្រាប់ដាំឯងហើយនៅពេលដែលឃើញគាត់អញ្ចឹងគឺខ្ញុំអាណិតខ្លាំងមែនទែនហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំដើរមកសួរសុខទុក្ខគាត់ខែឡូខ្ញុំជួយគាត់អីបានខ្លះអញ្ចឹងណាហើយមកទៅចេះស្ដែងគឺគាត់ដូចខ្ញុំអញ្ចឹងមានក្រតតែពីបេដាមដាំទេហើយខ្ញុំក៏បាននិយាយ hello ទៅគាត់ក្នុងនាមជាអ្នកជិតខាងដែលនៅជិតគ្នាអញ្ចឹងណាហើយគាត់ម្នាក់ហ្នឹងគឺអត់រឹកទេគឺគាត់បាន hello មកខ្ញុំវិញដូចធម្មតាអញ្ចឹងហើយបន្ទាប់ពីហ្នឹងមកក៏ខ្ញុំបានប្រម៉ែប្រមូលរបស់ដែលមានលំបែរបស់ខ្ញុំទាំងអស់មកឲ្យគាត់ដោយសារតែខ្ញុំជាកូនម្ចាស់ការតរៀនតែប្រព័ន្ធប៉ុណ្នេះទៅវាថ្លៃតិចតែវាអត់ជាបញ្ហាសម្រាប់ខ្ញុំទេហើយនៅពេលដែលគាត់យកហើយហើយក៏គាត់អរគុណខ្ញុំដែរហើយខ្ញុំក៏អត់ដឹងតបជាមួយគាត់នឹងថាមិនដែរបានតែត្រឹមហេហេអត់អីទេតែប៉ុណ្្នឹងទៅដោយសារតែគាត់តើចូលមកលេងថ្មីអញ្ចឹងគឺគាត់អត់ទាន់ដឹងពីរបៀបដាក់ sprinkler ហើយគាត់ដាំដើមឈើឲ្យធំធំទេអញ្ចឹងទៅខ្ញុំក៏បានបង្រៀនគាត់ពីរបៀបខ្លះខ្លះក្នុងការដាក់ sprinkler ដើម្បីឲ្យដើមឈើធំអញ្ចឹងណាហើយ player ម្នាក់ហ្នឹងគឺថាគាត់ឆ្លាតខ្លាំងមែនទែនទោះបីឲ្យគាត់តឹមចូលមកលេងមែនតែនៅពេលដែលយើងប្រាប់អីក៏គាត់ធ្វើតាមយើងទាំងអស់ហ្មងហើយនៅពេលដែលគាត់ចាក់ទឹកទៅវាធំអញ្ចឹងទៅគឺថាគាត់សប្បាយចិត្តខ្លាំងមែនទែនហើយខ្ញុំក៏ដឹងថាខ្លួនឯងកាត់អីដែរនៅពេលដែលគាត់សប្បាយចិត្តអញ្ចឹងខ្ញុំក៏សប្បាយចិត្តតាមគាត់ដែរ ខ្ញុំលងស្រឡាញ់ស្រឡាញ់ស្រឡាញ់គេមែនហើយអោស្នេហ៍អើយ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 ស្នេហាអូយសែនទៀតសែនទៀតសែនទៀតរំជួលអោរ៉ាដូចមានស្លាប់ហងថាលើវេហាខួហួងឆ្ងាយក្រៅ បើនេះយើងចង់បានរបស់ MM ដូចគាត់អញ្ចឹងកុំភ្លេចទំនាក់ទំនងមកខ្ញុំតាម link ទៅទាំងឡានដែលមាននៅក្នុង board មួយនេះតែម្ដង។